The Voice Kids Cambodia វគ្គ Live Show វគ្គពាក់កណ្ដាលផ្ដាច់ព្រោះកូនក្រុមដំបងគេរបស់ Team Swat ត្រូវឡើងមកបង្ហាញសមត្ថភាពជូនទៅដល់លោកស្រីនាងកញ្ញានៅក្នុងពេលនេះតម្រូវទៅលើកុមារាកុយវីសាអរសាទរដល់វគ្គពាក់កណ្ដាលប្រាច់ព្រាត់បាទពូពីតែអូនផ្ដាំនៅថ្ងៃឡាយសូសប្ដាទី2កុមារាកុយវីសាបានច្រៀងនៅលើឆាកដ៏អស្ចារ្យនៅពីមុខទស្សនិកជនជាច្រើនហើយក៏មានទស្សនិកជនរាប់លានអ្នកបានមើលការច្រៀងរបស់គាត់ផងដែរវីសាមានជាបទចម្រៀងមួយដែលពូដាក់ឲ្យអូននៅក្នុងសប្ដាហ៍នេះនៅក្នុងពេលនេះវិសាកំពុងតែហាត់សមចម្រៀងដែលគាត់ត្រូវច្រៀងនៅក្នុងវគ្គពាក់កណ្ដាលប្រាច់ព្រាត់ពូឃើញថាការសមនេះវិសាមានភាពយកចិត្តទុកដាក់ពិសេសទៀតពាក្យពេចន៍ដែលយើងច្រៀងឧទាហរណ៍នេះបទញាក់អញ្ចឹងណាដែលយើងបានសមមិញហ្នឹងគឺពូប្រាប់ទៅក្មួយយល់ច្រើនណាឡូចិនចាំចាំក្រាស់ខ្មឹកឲ្យចប់ចប់អូខេចប់ខ្ញុំចង់សួរពូមួយអាកន្លែងដែលយើងចោះរ៉ូហ្វ្រាំងធ្វើសំឡេងយើងសេចសេចដូចពូប្រាប់អញ្ចឹងណាអូអូវិសាត្រូវតែខិតខំប្រឹងប្រែងជាបន្តទៀតហើយខូចនិងលោកគ្រូភ្លេងបានសហការគ្នាបង្ហាត់បេក្ខជនរូបនេះពេញទំហឹងតែម្ដងហើយនៅក្នុងអារម្មណ៍ហ្នឹងយើងអស់ចិត្តនៅបាទពូក្រោយពីការសោមហើយអំបញ្ញមិញខ្ញុំមានអារម្មណ៍ថាខ្ញុំទទួលបានបទវិសោធន៍ច្រើនអញ្ចឹងសំខាន់ទៅលើការយកចិត្តទុកដាក់យើងគួរណាស់តែបំបត្តិការភ័យចោលចំពោះចំណុចហ្នឹងខ្ញុំនឹងខិតខំប្រឹងប្រែងព្យាយាមឲ្យលើសពីការសោមនេះទៀតអូខេបាទអរគុណអរគុណហើយពូជូនពរឲ្យទទួលបានលទ្ធផលល្អអរគុណទទួលការវ៉ូតឲ្យបានច្រើនពីសំណាក់ទស្សនិកជនទាំងអស់បាទអរគុណអូខេដូច្នេះសូមទស្សនាការបញ្ចេញសមត្ថភាពច្រៀងរបស់កុមារាកុយវីសា The Voice Kids Cambodia វគ្គ Live Show វគ្គពាក់កណ្ដាលផ្ដាច់ព្រោះสมัย
ីខុសប្លែកពីឆ្នាំមុនអាអាស្អីស្អីតែខុសប្លែកគួរសមអូអូតើចូលក្នុងគំរោះស្មានតែច្រឡំអេអេស្មានតែចប់ប៉ុណ្ណឹងគេលេងបាទធំធៀបដូចកងនឹងកាច់ណៃបងឆ្ងល់អាស្រ័យបងចង់សួរថ្លៃអូនបានអីគូចិញ្ចាំធំធំជាមុនស្នេហ៍នៃចរណៃចិញ្ចាំធំធំជាបាត់ជាបងប៉ែនដីចិញ្ចាំធំធំអូនពិតជាស្លៃណាស់ស្រីចិញ្ចាំធំធំកាលីអូនសម័យថ្មីចិញ្ចាំក្រាស់ខ្មឹកអូនបានអីគូបងមើលយូរយូរកញ្ញាខួតាខ្លាយអូនបានអីគូបងមើលយូរយូរកញ្ញាខួនណាស់ថ្លៃអេហេអូវ៉ាវថ្ងៃនេះមើលវិសាចង់ស្គាល់វិសាថ្ងៃនេះអស្ចារ្យបងប្អូនស្មានតែតារាចម្រៀងមកពីណាតានេះបាទមកចៃអារម្មណ៍មិនដែរបន្ទាប់ពីបកស្រាយបទចម្រៀងចប់ក្នុងវគ្គពិសេសនេះបាទមីងអរគុណខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយខ្លាំងមែនទែនដែលខ្ញុំអាចមានឱកាសឈានមកដល់វគ្គ semi final នេះចាហើយខ្ញុំក៏ពិតជារំភើបនិងអរគុណយ៉ាងខ្លាំងដល់ពុកម៉ែបងប្អូនអ៊ំពូមីងទស្សនិកជនដែលបានហូគ្រប់គ្រងផ្ទះដៃតាមចង្វាក់ភ្លេងឲ្យឬខ្ញុំបានអូបានវោហាទៀតណោះហើយខ្ញុំពិតជាសប្បាយចិត្តនិយាយរួមទៅបងដឹងទឹកចិត្តរបស់វីសាណាអារម្មណ៍វីសាដល់វគ្គនឹងអស់ចិត្តហើយបើទោះជាអត់ទៅវគ្គក្រោយក៏បានក៏បានដែរណោះអញ្ចឹងមែនអត់ចាអរគុណនិយាយលេងទេឥឡូវនេះចង់ដឹងពីខូចរបស់យើងចាប់អារម្មណ៍យ៉ាងណាដែរជាមួយនឹងទឹកកសោរបស់វីសាចាសូមចឹងខូចនីសាអរគុណច្រើនចាវីសាចាមកដល់វគ្គនេះបងអូនកាន់តែសមត្ថភាពកាន់តែវិវត្តខ្លាំងមែនតើចាមកដល់វគ្គនេះគឺឃើញថាភាពភ័យខ្លាចក៏អត់មានសំឡេងក៏ច្បាស់លាស់ល្អចាទាំង style រៀបចំខ្លួនអីលោយហ្មងហើយកាយវិការអីហ្នឹងស៊ីតាមស៊ីទៅនឹងបទចម្រៀងចាសំទៅនឹងបទចម្រៀងរបស់បងអូនហើយនឹងទឹកមុខជាពិសេសស្នាមញញឹមហ្នឹងគឺពោពេញទៅដោយភាពស្រស់ស្រាយភាពស្រស់ស្រាយហ្នឹងបានជំរុញឲ្យកម្លាំងសំឡេងយើងស្រស់ថ្លាទៅតាមនឹងមនោចេតនាគឺទៅតាមនឹងដែរមានភាពកំិចកំមើមលេងឆាល់នៅលើឆាកតែម្ដងណាអរគុណច្រើនអូនបងអត់មានអីថាត្រូវនិយាយថាមានកោះខុសត្រង់ណាមកដល់វគ្គនេះហើយគឺបងធ្វើបានល្អប៉ុណ្ណេះគឺបងសរសើរដោយអស់វិចិត្រតែម្ដងថាពិតជាល្អមែនចាហើយក៏ជូនពរឲ្យបងចាទទួលបានការវ៉ូតឲ្យបានច្រើននៅក្នុងយប់នេះផងដែរណាអរគុណចាចាអរគុណច្រើនខូចនីសាឥឡូវបន្តទៀតតើខូចកញ្ញាអារម្មណ៍បែបណាដែរឃើញញញឹមរហូតតែម្ដងចាសូមជឿញញឹមរំភើបហើយសប្បាយចិត្តឃើញវីសាថ្ងៃនេះធ្វើបានល្អហើយចង់សរសើរមួយទៀតគឺការរៀបចំខ្លួនស្អាតមែនតើឡើងដូចខូចហ្នឹងមួយថ្ងៃហ្នឹងដូចគ្នាជាមួយនឹងខូចហើយនឹងកូនក្រុមមើលទៅគឺថាដូចធីមតែមួយអញ្ចឹងមើលមកដូចថាការសហការគ្នាបានល្អចាធីមតែមួយអញ្ចឹងមិនថាគឺដូចធីមតែមួយអរគុណគឺថាការរៀបចំខ្លួនមើលទៅស្អាតបាត់ដូចជាតារាចម្រៀងអាជីពហើយមួយទៀតគឺកាយវិការនិងបទចម្រៀងនេះគឺស៊ីចង្វាក់គ្នាដោយសារថាវីសាគឺមានភាពប៉ិនប្រសប់ក្នុងការបញ្ចេញនៅកាយវិការរបស់ខ្លួនហើយបទចម្រៀងញាក់ដូចគ្នាមីងសុំតសាមួយគឺពេលដែលយើងច្បិចកតុយកតុយអា
មកញិចមកញិចហ្នឹងគឺប្រុសហ្មងថាមានមើលវាស្ដាប់ទៅគឺសប្បាយចិត្តជាមួយហ្មងសូមតសាវីសាឲ្យជូនពរឲ្យវីសាទទួលបាននៅសាគនត្រូពីទេសនិកជនឲ្យច្រើននៅក្នុងយប់នេះចាអរគុណច្រើនខូចកញ្ញាឥឡូវដល់វេនគ្រូបង្វឹកផ្ទាល់របស់វីសាវិញម្ដងចាទាំងការរៀបចំខ្លួនទាំង style ទាំងសមត្ថភាពភាពផ្លាស់ប្ដូររបស់វីសាគឺជាចំណុចពិសេសដែលបានមកពីគ្រូបង្វឹករបស់យើងដូច្នេះសូមជើញខូចសវណ្ណអរគុណព្រោះខូចកញ្ញាគាត់ចូលចិត្តអាមញិចមញិចនឹងព្រោះបាមញិចនឹងមានន័យណាស់ព្រោះគាត់មកច្បិចច្បិចអាញិចញិចនឹងអត់បានទេណាណែអរគុណណាស់វីសាហើយថ្ងៃនេះពូសบายចិត្តការសម្ដែងនៅក្នុងថ្ងៃនេះខុសពីការហាត់សមការហាត់សមមកវាសាធ្វើដូចជាអត់សូវបានល្អប៉ុន្តែថ្ងៃនេះការយកចិត្តទុកដាក់សម្រាប់ថ្ងៃនេះគឺពូពេញចិត្តទាំងកាយវិការទាំងទឹកមុខណែដែលយើងធ្វើឲ្យទស្សនិកជនគាត់មើលគាត់សប្បាយនៅតាមបទនេះគឺពូសบายចិត្តហើយពូគិតថាសមត្ថភាពគឺទៅលើទស្សនិកជនទាំងអស់វិនិច្ឆ័យពូពូក៏បានបង្ហាត់បង្រៀនក្មួយជាច្រើនហើយហើយក៏ថ្ងៃនេះសូមបីតែខូចទាំងពីរក៏គាត់សប្បាយចិត្តនឹងទទួលយកនៅអ្វីដែលក្មួយមានហើយពូក៏អញ្ចឹងដូចគ្នាអញ្ចឹងក៏សូមឲ្យវិសាលជួបនឹងការវត្តឲ្យបានច្រើនសម្រាប់ពីទស្សនិកជននៅក្នុងយប់នេះអរគុណអរគុណច្រើនអរគុណដល់ខូចទាំង3រូបចាហើយសូមបញ្ជាក់ជូនទៅកាន់ទស្សនិកជនផងដែរថាកុមារាកុយវីសាដែលជាកូនក្រុមរបស់ធីមសវ័តនៅក្នុងរាត្រីនេះគឺមានលេខកូដសម្គាល់ខ្លួនរបស់គាត់គឺលេខ1ដូច្នេះសូមត្រៀមទូរស័ព្ទដើម្បីគ្រប់គ្រងគាត់បើសិនជាពុកម៉ែបងប្អូនពេញចិត្តនឹងទេពកោសល្យរបស់កុយវីសានៅក្នុងរាត្រីនេះជូនពរវីសាសំណាងល្អណាអរគុណច្រើនអរគុណចាអបអរសាទរទាំងអស់គ្នាម្ដងទៀតBoy Kids Cambodia. We are live show. We are back and all. Like, bro.